OK សួស្ដីគ្នាយើងទាំងអស់គ្នាជួបគ្នាសារចិត្តថ្មីម្ដងទៀតណាអញ្ចឹងនៅក្នុងមេរីតមួយនេះគឺជាមេរីតសំខាន់មួយទៀតហើយតកតទៅនឹងការអនុវត្តជាមួយនឹងលំហាត់របស់យើងបន្តទៀតអញ្ចឹងនៅក្នុងលំហាត់ទី6នេះតើតើជាលំហាត់ប្រភេទណាហើយការ design របស់វាយ៉ាងម៉េចទៀតឥឡូវយើងទៅទស្សនានៅវីដេអូពេញទាំងអស់គ្នា OK អញ្ចឹងនៅក្នុងមេរីតមួយនេះខ្ញុំនៅបង្ហាញពីរបៀបនៃការធ្វើដំណក់ត បាទតំណក់ទឹកដែលយើងធ្វើលើស្លឹកឈើឬក៏លើអីមួយណាដែលយើងចង់បង្កើតដោយខ្លួនឯងណានេះគឺជាតំណក់ទឹកដែលខ្ញុំបានធ្វើហើយយើងនឹងរៀនសិក្សាទាំងអស់គ្នាថាតើរបៀបនៃការធ្វើតំណក់ទឹកបែបហ្នឹងយើងធ្វើយ៉ាងម៉េចណាអញ្ចឹងយើងអាចរៀនបង្កើតបែបសាមញ្ញសាមញ្ញដោយខ្លួនឯងបានអូខេឥឡូវយើងទៅអនុវត្តជាមួយនឹងលំហាត់ទី6ទាំងអស់គ្នាតែម្ដងណា ហើយสําหรับ structure នេះគ្នាយើងទៅទាញយកមកខ្ញុំបានបដោះជូនឲ្យហើយណាកន្លែង file ហើយយកពាក្យថា import អញ្ចឹង structure បីតម្រងនឹងគ្នាយើងយកមួយណាមកធ្វើក៏បានដែរណាអញ្ចឹងខ្ញុំយកតម្រងទី1ចុះដូចខ្ញុំបានអនុវត្តឲ្យគ្នាយើងមើលអញ្ចឹងហើយយើងទាញដាក់ក្បាលនឹងមកណាអញ្ចឹងយើងចាប់ដើមអនុវត្តរបៀបធ្វើទាំងអស់គ្នាណាអញ្ចឹងមុននឹងធ្វើវាយើង lock save វាសិនមកណាដើម្បីកុំឲ្យយើងប៉ះពាល់ណាពេលដែលយើងទាញទៅវាប៉ះអូខេ អញ្ចឹងរបៀបធ្វើរបស់វាយើងមើលគំរូរបស់គេនេះអញ្ចឹងសម្រាប់ sample ដែលខ្ញុំបានដាក់ជូននេះគឺរបៀបនឹងណាធ្វើដំណក់ទឹកអូខេឥឡូវយើងមើលប៉ណ្ណឹងហើយយើងមកអនុវត្តតែម្ដងទៅអញ្ចឹងនៅក្នុងការអនុវត្តទៅលើដំណក់ទឹកបែបនេះតើតាយើងធ្វើយ៉ាងម៉េចអញ្ចឹងនៅក្នុងចំហ៊ានដំបូងគឺយើងត្រូវការទាញជាមួយនឹង ellipse របស់យើងមកគូមួយសិនណាមកគូមួយសិនមកឧទាហរណ៍ថាខ្ញុំគូអញ្ចេះមកហើយចុច control ជាប់ដើម្បីឲ្យវាមូលល្អ ហ so ើយខ្ញុំបន្លែងណាបន្តមកទៀតខ្ញុំធ្វើការចាក់ជាមួយនឹង fill ណា fill ហ្នឹងគឺសម្ដែងទៅលើព័កខាងក្នុង outline ឬក៏ stroke សម្ដែងទៅលើព័កខាងក្រៅនេះណាឥឡូវយើងចុច마 উ ឆ្វេងប៉ាច់ដើម្បីចាក់ព័កខាងក្នុងគឺ fill នឹងឯងបន្តមកទៀតយើងត្រូវការដាក់ជាមួយនឹង drop shadow ណាស្មៅរបស់វាកន្លែងនេះអញ្ចឹងយើងចូលទៅដាក់ស្មៅសិនមកគ្នាយើងចុចនៅក្នុងឧបករណ៍របស់យើងនេះយកពាក្យថា shadow ចុចប៉ាច់អញ្ចឹងយើងទាញស្មៅរបស់វាមកទម្លាក់ ចាំមកក្រោមប៉ានេះណាយកប៉ុណ្ណឹងមកឃើញណាអញ្ចឹងសម្មើលរបស់យើងឥឡូវវានៅខាងលើមែនទេនេះយើងអាចបដូរបានយើងចង់ដាក់សម្មើលហ្នឹងមកខាងក្រោមអញ្ចឹងយើងប្ដូរកន្លែងអ অপ សិនរបស់វានេះឃើញអត់សម្មើលរបស់វាធ្លែកអីអញ្ចឹងសម្មើលហ្នឹងខ្ញុំដាក់ដល់អឧបស ਥ ីរបស់វាណាខ្ញុំដាក់ត្រឹម60ចុះណាខ្ញុំដាក់ដល់60ហើយខ្ញុំអ៊ីនធើទៅវាបានសម្មើលរបស់យើងប៉ុណ្ណឹងហើយអូខេបន្តមកទៀតយើងត្រូវការបំផៃសម្មើលហើយនិងអេលីបនេះគឺផ្សេងគ្នាណា ជាងរ៉ៃ klik មកហើយយើងពាកថា break drop shadow apart សតខាត់ខីរបស់វា control បូកជាមួយនឹងអក្សរ k បាទអញ្ចឹងវាដាច់ចាញ់វីគ្នាណានេះឃើញវាដាច់ចាញ់អត់អូខេបានប៉ុណ្ណឹងហើយតានរួចរាល់ទេយើង control c មកដើមវិញបន្ទាប់មកទៀតយើង select វាទាំងពីរបន្ទាប់មកទៀតយើងពាកថា stream បាទចុចបាទអញ្ចឹងយើង stream នឹងដើម្បីឲ្យវាដាច់ចំទឹកខ្លိုင်းនឹងគ្នាអត់ចាំមើលនេះឃើញអត់ដល់ពេលយើង stream ទៅមកខាងនេះវាដាច់បាត់ហើយអញ្ចឹងវានៅតែមួយចំណិតនេះទេណា ហាក់នេះបានយើងត្រូវធ្វើអញ្ចឹងបាទដល់ពេលយើងកាត់បដាអញ្ចឹងពេលរយើងតិចតិចយើងដោះជាមួយនឹងវានឹងចេញទៅវាចេញមកវាឆ្លោះជាមួយនឹង structure របស់យើងហើយណាអញ្ចឹងហើយយើងចាំបាច់ត្រូវ stream វាណាដាច់វាមកអញ្ចឹងយើងដាក់ទុកតែសម្ម៉ៅរបស់វាមកបន្តមកទៀតអត់តាន់អស់ទេយើងដាក់សម្ម៉ៅខាងលើមួយទៀតណាឆៅលើជាមួយនឹង ellipse របស់យើងមួយនេះហើយយើងចូលមកដាក់សម្ម៉ៅម្ដងទៀតអូខេទាញមកប៉ាននេះចុះហើយយើងដាក់សម្ម៉ៅទៅខាងលើវិញណានេះ គ្នាអញ្ចឹងសម្រាប់ខ្នលើហ្នឹងគឺខ្ញុំដាក់ត្រឹម40%ចោះអូខេយើងអាចយកច្បាស់ទៅទេអញ្ចឹងបានប៉ុណ្ណឹងហើយយើងចាប់ផ្ដើមដោះវីលបើយើងចាញ់ណានេះចាំមើលដល់ពេលយើងដោះវីលចាញ់ទៅគឺវានឹងធ្វើការឆ្លោជាមួយនឹងផ្ទៃហ្នឹងស្អាតតែម្ដងយើងចុចមកឆ្វេងប៉ាច់នេះគ្នាអត់ឃើញវាឆ្លោអត់អូខេបើតើមកទៀតយើងរៃឃ្លិចយើងដោះជាមួយនឹងអូស្លាញនឹងចោលមួយទៀតណារៃឃ្លិចមកប៉ាច់ឃើញហ៎ឃើញវាឆ្លោអត់អូខេមើលទៅឃើញថាវាវាឆ្លោរួចហើយ មិនតាមមកទៀតអត់តន់ចប់ទេយើងនៅធ្វើ style វាបន្តិចតូចទៀតណាបើយើងមើលគំរូគេអញ្ចឹងគឺគេធ្វើរបៀបធម្មតានៅក្នុងទឹកមួយវាវាមានដំណក់ហើយវាអាចមានជាពន្លឺចាំងឬក៏ជាប៉ះវាបន្តិចតូចទៀតសម័យមើលទៅតាមទស្សនវិជ្ជាស្ដាយដែរណាណឹងហើយវាមានដំណក់ទឹកហើយវាអាចមានពន្លឺឬក៏សមោលអីបន្តិចតូចប៉ះជាមួយនឹងដំណក់ទឹកហ្នឹងហើយដំណក់ទឹកដូចគ្នាទៀតសោតគឺវាមានរាំងមូលយ៉ាងទៅវាមានអញ្ចឹងទៅណា យើងស្មោសម័យមើលតាមជាក់ស្ដែងអញ្ចឹងក៏បានដែរអត់អីទេអញ្ចឹងបន្តមកទៀតខ្ញុំធ្វើការគូណាខ្ញុំយកអេលីបមកគូមួយទៀតសិនអញ្ចឹងខ្ញុំគូជាខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំចុច마이크ឆ្វេងចាក់យក feel វាទៀតណាចាក់យកពណ៌អូខេអញ្ចឹងយើងទាញដាក់កន្លែងនេះហើយខ្ញុំចុចបាទចុចលឺនេះមួយហើយចុច C ចូលមកចុចលឺនេះហើយចុចអក្សរ C ចុចអក្សរ C ហ្នឹងមានន័យថាឲ្យវាស្មើឆ្វេងស្នាំ ហើយវិញខាងឆ្វេងនៅខាងស្ដាំវាចំនៅកណ្ដាលនៃ object របស់យើងនេះនេះឃើញអត់វាចំកណ្ដាលអញ្ចឹងបន្តមកទៀតយើងត្រូវការ convert មានន័យថាយើង convert វាដើម្បីធ្វើការទាញតម្រង់វាអញ្ចឹងយើងជួយកន្លែងនេះ control បូកជាមួយនឹងអក្សរ q ក៏បានណាអូខេបន្ទាប់ពី convert អញ្ចឹងហើយយើងយកជាមួយនឹងអបកករបស់យើង save អូខេមក select ពីរនេះមកនេះហើយយើងអាចទាញបានអត់ទាញបានណាឃើញទេនេះទាញអញ្ចឹងមក នេះទៀញបានណាអញ្ចឹងយើងទៀញតម្រងនឹងឲ្យចេញចែកមកបន្ទាប់មកទៀតយើងចុច마우스ស្ដាំយើងដោះជាមួយនឹងអោតស្ឡាញមកវាចេញនេះណាយើងបានជាប៉ុណ្ណឹងហ៎បន្ទាប់មកទៀតយើងគូជាមួយនឹងបាទអេលីបមួយទៀតក្បែរនេះអូខេគូយកក្បែរនេះមួយទៀតមកហើយយើងចាក់យកព ò វាហើយអោតស្ឡាញមកវាបិទចោលអញ្ចឹងយើងចាក់យកក្បែរនឹងមកអូខេ អញ okay. ្ចឹងមួយនេះគឺយើងដាក់បលើវាតែម្ដងទៅយើងចូល ইফ ិចហើយយើងពាក្យថាបលើ Gaussian blur អញ្ចឹងបលើរបស់វានេះគឺខ្ញុំយកត្រឹម0.6 pixels ចោះអញ្ចឹងយកដូចខ្ញុំមកណាហើយចុច OK បន្តមកទៀតយើងគូមួយទៀតយើងដាក់ខាងក្រោមនេះនេះខាងក្រោមអញ្ចឹងខាងក្រោមហ្នឹងយើងគូយកប៉ុណ្្នឹងមកហើយចាក់យកពေါ်ដូចគេហើយយើងដោះអស់ line ចេញដោះដែរដោះដែរទេណា OK អញ្ចឹងយើង ដាក់ឲ្យវាចំកដាលមកឥឡូវរុយរាល់ហើយណាបន្តមកទៀតធ្វើមួយដើម្បីឲ្យវារាំងព្រលើណាកុំឲ្យវាច្បាស់យ៉ាងពេកអញ្ចឹងដើម្បីឲ្យវាព្រលើក៏យើងប្រើជាមួយនឹងអីគេ transparency ណាឧបករណ៍របស់យើងនេះ transparency របស់យើងនេះយើងយើងអូសពីលើចំមកក្រៅចាំមកនេះខញ្ញ៉ាត់ឃើញវាព្រលើអត់អូខេមួយនេះក៏ដូចគ្នាដែរចុចលើវាអញ្ចឹងមកបាទចុចលើវាសិនមកហើយយកឧបករណ៍នឹងមកប្រោប្រាសមក ជាងគាត់ប្តូរអញ្ចឹងមកក៏បានដែរនេះប្តូរតែប៉ុណ្្នឹងទៅបានហើយយើងសរេបន្តិចមកវាឡើងភ្លឺវិញនេះអូខេនេះយកប៉ុណ្្នឹងចាស់ណាអញ្ចឹងយើងស៊ូមកឲ្យតូចទៅមើលទៅសរៀងឲ្យណាខញាត់មើលទៅទំនើងឲ្យប៉ុណ្ណឹងរួចរាល់ហើយណាអញ្ចឹងយើងស្លេចវាទាំងអស់ឲ្យរាយคลิกដាក់នៅក្នុងក្រុមមួយ Ctrl G ក៏បានដែរអូខេរួចរាល់បន្តមកទៀតយើងជាប់ដាក់ copy វាដាក់កន្លែងណាមួយដែលយើងត្រូវការដាក់ខ្លះឧទាហរណ៍ ជិះ copy វាមកចុច마イクឆ្វេងជាប់ហើយ right click ណាចុច마イクឆ្វេងហើយចុច마イクស្ដាំប៉តបាន1ខ្ញុំដាក់កន្លែងនេះ1ចុចមក1ទៀតខ្ញុំដាក់កន្លែងនេះ1កន្លែងនេះ1ហើយកន្លែងនេះ1ចឹងណាខ្ញុំដាក់តែប៉ុណ្្នឹងទេឧទាហរណ៍ឲ្យគ្នាយើងមើលអញ្ចឹងបន្តទៅបានប៉ុណ្្នឹងហើយតំណក់ទឹករបស់យើងជាទូទៅវាមិនអាចចេញមកវាមូលអញ្ចឹងសត់ទេមែនទេវាអាចមានវែងមានໄຂតម្រងខុសផ្សេងផ្សេងគ្នាយ៉ាងទៅអញ្ចឹងដើម្បីធ្វើការពុតជាមួយតម្រងរបស់យើងនឹងឲ្យផ្សេងផ្សេងគ្នា ចំណុចសំខាន់ដំបូងដែលយើងត្រូវធ្វើគឺត្រូវ convert តម្រងនឹងមួយសិនអូខេឥឡូវយើងចូលកន្លែង bitmap មកហើយយើង convert វាចោលមួយប៉ាច់ហើយចុច OK convert វាហើយបន្ទាប់មកទៀតធ្វើម៉េចដើម្បីយើងទៀញតម្រងនឹងបានអញ្ចឹងដើម្បីទៀញតម្រងនឹងគឺយើងដឹកខើញទៅលើឧបករណ៍មួយឲ្យឈ្មោះថា envelope អញ្ចឹងនៅកន្លែងណា envelope នឹងគឺវានៅជាមួយនឹង zado របស់យើងនេះនេះពាក្យថា envelope ចុចប៉ាច់អញ្ចឹងយើងទៀញមើលនេះ ឃើញណានេះយើងដាញ់ទៀងបានណាណាយើងចង់ទៀងតម្រងនឹងទៅបែបណាក៏បានដែរនេះឃើញណាចង់ឲ្យចាញ់ជាតំណក់ទឹកបែបណាក៏បានអាស្រ័យលើយើងធ្វើការទេឃើញណានេះអូខេតាមការឆ្លាញ់របស់យើងចឹងឲ្យតូចតិចមកអូខេឃើញណាបានប៉ុណ្ណាបាត់រហូតករライនេះ convert ណា complete convert version ហើយយើងយកជាមួយនឹង envelope របស់យើងមក ហើយយើងទាញឲ្យតូចចាស់មកអូខេអញ្ចឹងឲ្យមានតូចមានធំមានវែងមានខ្លីមានមូលអីចឹងទៅណាអញ្ចឹងយើងកំដឲ្យដូចគ្នាពេកឃើញអត់នេះឲ្យវារៀងមានតូចខ្លះមានធំខ្លះមានមូលខ្លះអីចឹងទៅអាហ្នឹងតាមការចង់បាននេះឲ្យយើងសមោសមៃមើលទៅតើតាវិតម្រងវាអញ្ចឹងវាទៅមែនអត់អញ្ចឹងតើយើងគិតទៅលើរូបភាពចាក់ស្ដែងខ្លះដែរណាក៏អ្នកថានេះជាការបង្កើតាម កម្ពុជាបងយើងឯងវាអាចត្រូវទាំងស្រុងឯងថាយើងមើលទៅវាអាចដូចខ្លះដែរណាមើលទៅវាស្អាតមួយយ៉ាងដែរតោះណាអូខេអញ្ចឹងកន្លែងនេះខ្ញុំ copy មកមួយទៀតមកអញ្ចឹងកន្លែងនេះខ្ញុំដាក់រៀងវែងតិចមក complete convert version អូខេអញ្ចឹងខ្ញុំទាញវា ench មកហើយវែងចេះនេះណាវាមានតំណក់អញ្ចឹងមកអូខេហើយខ្ញុំឲ្យវាតូចតិចមក ន evet. e. េះប <hi> ៉ណ hey. ្ណ <nel potato -mye> ឹងគឺរួយរាល់ហែឃើញអត់បានហែប៉ណ្ណឹងយើងចង់ដាក់ប្រមាណទៅក៏បានដែរណាយើង copy ឲ្យឆ្នៃវាតាមនឹងមកណាចឹងដំណក់ទឹករបស់យើងមានតូចមានធំទៅតាមការចង់បានរបស់យើងមកអូខេឥឡូវខ្ញុំយកប៉ណ្ណឹងចុះណានេះជាការឧទាហរណ៍ឲ្យយើងមើលទេហើយយើងអនុវត្តឲ្យបានសិនណាសំខាន់ធ្វើដំណក់ទឹកឲ្យបានសិនណាចំណុចដំបងគឺធ្វើដំណក់ទឹកឲ្យបានមួយសិនណា បន្ទាប់ពីបានមួយហើយយើងធ្វើការ copy វាយើងបដូរឈ្មោះតម្រងរបស់វាគឺងាយទេសំខាន់ធ្វើដំណក់ទឹកឲ្យចេញណាអូខេអញ្ចឹងនៅក្នុងមេរៀនមួយនេះតកតងនឹងការអនុវត្តជាមួយនឹងលំហាត់ទី6របស់យើងមានតែប៉ុណ្្នឹងទេណាហើយបើសិននេះធ្វើអត់កើតយើងមើលមេរៀនម្ដងហាញម្ដងទៀតណាពីព្រោះនៅក្នុងចំណុចនៃមេរៀនអនុវត្តលំហាត់មួយមួយអ្វីដែលខ្ញុំបង្ហាញនឹងគឺអត់មានលក្ខទេសំខាន់លើគ្នាយើងមើលឲ្យយល់ពីតិចនិច ក៏ដូចជារបៀបនៃការធ្វើពេលដែលយើងមើលយល់ហើយយើងអនុវត្តឲ្យចាំដៃទៀតអានឹងយើងធ្វើឆាប់ត្រូវហ្នឹងហើយឥឡូវនៅក្នុងមេរៀនទី6នេះការអនុវត្តលំហាត់នឹងគឺមានតែប៉ុណ្្នឹងទេណាអញ្ចឹងយើងចាំជုပ်គ្នាទៅលើការអនុវត្តលំហាត់ក្រោយៗទៀតណាសូមអរគុណ